High map គឺជាផ្នែកមួយនៃ landscape ឬក៏យើងហៅថា terrain នៅក្នុង high map យើងមាន option specific មួយដែលអាចជួយយើង create terrain បានលឿននៅក្នុងករណីដែលយើងមាន map មួយគឺ high map landscape map នេះគ្រាន់តែជា sample high map មួយទេពេលដែលយើង open រួមមាននឹង calculate terrain ដោយខ្លួនឯងលក្ខខណ្ឌកន្លែងនេះវាអាចលឿនឬយឺតអាស្រ័យទៅនឹង performance កុំព្យូទ័ររបស់យើងដែរនេះគឺជា map ដែលយើងយកមកប្រើគឺវា auto generate បានប៉ុណ្ណឹងហើយយើងអាច modify ទៅលើ terrain ហ្នឹងដើម្បីឲ្យវា fit ជាមួយនឹង project របស់យើងជាក់ស្ដែងជាមួយនឹង option មួយទៀតដែលយើងអាចធ្វើឲ្យ terrain ទាំងអស់ទៅជា flatten វិញគឺ option មួយនេះ flatten landscape model នេះបានន័យថាគឺវានៅកម្ពស់សុទ្ធណាមួយហើយ terrain គឺវានៅខាងក្រោមយើងមាន5 option right lower flatten jitter ហើយនឹង soften ដើម្បីធ្វើការនៅលើ terrain ហើយរបបទាំងអស់នេះកំណត់ដោយ2 option គឺ brush size ហើយនិង brush speed ទំហំបក brush យើងអាច increase បាន speed របស់វា right គឺយើងអាចធ្វើឲ្យ terrain របស់យើងផុសឡើងលើបានលឿនlower គឺធ្វើការផ្ទុយពី right គឺធ្វើឲ្យ option របស់យើង down ចុះក្រោម jitter គឺវានឹង generate down ហើយនឹង low ជាមួយគ្នាហើយមុខងារពីរដែលនឹងពិសេសជាងគេគឺ flatten ជាមួយនឹង soften នៅក្នុងករណីនេះយើងអាចធ្វើឲ្យ terrain របស់យើងមានលក្ខណៈស្មើជាមួយនឹង function flatten យើងអាច generate smooth ឬក៏ right របស់វារៀងស្ទើរយើងអាច right ទៅឡើងលើសិនហើយយើង flatten វាទៅក្រោមវិញយើងឃើញករណីនេះគឺវានៅលើខ្លាំងយើង switch មកប៉ុណ្ណឹងយើងអាច flatten វាម្ដងទៀតចឹងមុខងារពីរនេះនឹងជួយយើងធ្វើការនៅលើ landscape បានលឿន